Some of my mà can get success ở Python programming language của mìnhต่อទៀតចឹងនៅក្នុងវគ្គនេះបាទខ្ញុំនឹងធ្វើការលើកយកនៅ enumerate បាទយកមកចែកជូននឹងរៀនមកបងប្អូនគ្នាអញ្ចឹងខ្ញុំនឹងធ្វើការនិយាយតាមម៉ានចាខ្ញុំនឹងធ្វើការបង្កើតនៅ true poll មួយនៅខាងក្នុង true poll ហ្នឹងមាន string ផងមាននៅ integer ផងហើយមាននៅ float ផងអូខេឥឡូវខ្ញុំចង់វាយើងចង់ loop through វាគឺវាធម្មតាតែខ្ញុំចង់ convert វាទៅកាន់enumerate ហើយយក enumerate ហ្នឹងបើ convert ទៅកាន់ list ហើយយើងសូនទីអញ្ចឹងដើម្បីយើង convert ពី true poll ទៅកាន់ enumerate ឬយើងអាចនិយាយថា set ទៅចូលទៅកាន់ enumerate កន្លែងនេះគឺយើងបង្កើតនៅ variable ថ្មីមួយដែលនិយាយថា var equal ទៅកាន់ enumerate ដែលជា function ដែលជា class ហើយយើង pass នៅ which is mark ដែលយើងមាននេះហើយបើសិនខ្ញុំ print សោនៅ var នេះលើបាទវានឹងវាអត់ចេញលទ្ធផលឲ្យយើងទេក៏ប៉ុន្តែវាចេញលទ្ធផលចេះបាទវា enumerate object add bla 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 តែវាចេញយើងអ្វីយើងត្រូវធ្វើបាទគឺ var កន្លែងនេះគឺយើងត្រូវតែ convert វាទៅកាន់ list តែយើងនិយាយ list ហើយបើក var ចូលមកចេះឥឡូវនេះគឺវាចេញមកចេះ which is I enumerate នេះបងប្អូនចាំ start ពី0មក which is 0 ស្មើ hello world 1ស្មើនឹង1 2 3 4 5ហើយ2ស្មើនឹង0.001ហើយអញ្ចឹងនៅពេលដែលយើង loop through យើងអត់ប្រើ list នេះទេបាទគឺយើងលុបលើ print នេះចោលវាថា loop through for I in var ដែលយើងកំពុងមាននេះហើយបន្តមកទៀតខ្ញុំនិយាយថា print ដែលខ្ញុំនិយាយថា I ដែលជា I iteration នេះ press play គឺជាងនេះវានិយាយថា0ស្មើនឹង hello world 1ស្មើនឹង1 2 3ហើយ2ស្មើនឹង 0.001 អូខេអញ្ចឹងនៅពេលដែលយើង print សោនៅ enumerate បាទយើង print ទាំងអស់គឺយើងត្រូវ convert ទៅកាន់ list ដើម្បី print ក៏ប៉ុន្តែនៅពេលដែលយើង loop through enumerate នេះគឺយើងអត់មានចាំបាច់ប្រើ list ទេព្រោះតាមធម្មតាវិញចេះតាមធម្មតាគឺយើងត្រូវនិយាយ list កន្លែងនេះមិនចឹងនិយាយថា list ហើយនិយាយថា var ចេះប៉ុន្តែយើងអត់ចាំបាច់និយាយចឹងទេយើងគាត់និយាយ var ចេះយកអូខេអញ្ចឹងឯសារបងប្អូនបានយល់បាននៅ enumerate នេះព្រោះថា enumerate នេះទៅមុខទៅគឺគេប្រើនៅច្រើនទៀតបាទព្រោះថានៅទៅសេកូដនៅពេលដែលយើងរៀនទៅខាងមុខនៅពេលដែលយើងទៅសេកូដរៀងចូលរៀង advance រៀងពិបាកតិចទៅគឺ enumerate នេះវាច្រើនគេប្រើច្រើនណាស់នៅក្នុងមុខងារនិយាយទៅអញ្ចឹងនៅក្នុងវគ្គនេះគឺតែប៉ុណ្្នឹងហើយយើងនឹងបន្តទៀតបាននៅក្នុងវគ្គក្រោយ